ចឹងបន្ទាប់ពីការផ្សាយមេត្តាហើយគឺយើងពិចារណាទៅដល់ចំណុចទី3ចឹងចំណុចទី1ទាំងអស់6ចំណុចណាចំណុចទី1គឺនិយាយអំពីមេត្តានិមិត្តសឧបហោទី2មេត្តាភាវនានិយោគោចឹងកន្លងបដោតទៅលើមេត្តាភាវនានិយោគោហ្នឹងអញ្ចឹងមានន័យថាយកមេត្តាហ្នឹងមកចម្រើននិងផ្សាយរបៀបម៉េចអញ្ចឹងញាតិញោមរៀនផ្សាយដោយខ្លួនឯងចុះបន្តមកចំណុចទី3នេះ3ធំគឺកម្មសកតាបច្ចវេខណាពិចារណាថាសត្វមានកម្មជារបស់ខ្លួនញាតិញោមពិចារណាមើលថាសត្វមានកម្មជារបស់ខ្លួនហ្នឹងពិចារណាដោយរបៀបយ៉ាងនេះហើយកំចាត់បងនៅតោសៈយ៉ាងដូចម្ដេចពិចារណាថាគឺម្នាក់ម្នាក់សត្វតែមានកម្មជារបស់ខ្លួនដូចស្មានលើកមកមិញអញ្ចឹងគឺម្នាក់ម្នាក់ហ្នឹងវាទទួលរងអំពើកម្មដែលសត្វលោកបានធ្វើមកម្នាក់ម្នាក់រៀងរៀងខ្លួនហើយមនុស្សអានេះជាវិធីជាបច្ចេកទេសមួយដែលធ្វើឲ្យយើងកំចាត់បងនៅតោសៈបានណាញាតិញោមពេលខ្លះយើងខឹងជាមួយនរណាម្នាក់ហ្នឹងយើងថាអូនរណឹងគួរឲ្យស្អប់នរណឹងគួរឲ្យខឹងក្រោតគួរឲ្យទាស់ចិត្តជាមួយនរណឹងខ្លាំងហ្នឹងតែតាមពិតហ្នឹងគាត់ហ្នឹងកំពុងតែធ្វើកម្មដល់លីមួកកំពុងតែធ្វើកម្មមិនល្អមករយយើងហ្នឹងអញ្ចឹងគាត់កំពុងតែសាងកម្មអាក្រក់របស់គាត់យើងថាអតីតមានកម្មពីវេរាជាមួយនឹងគាត់ហ្នឹងអញ្ចឹងទៅហ្នឹងហើយអញ្ចឹងសូមឲ្យពីវេរាហ្នឹងវាចាប់ត្រឹមហ្នឹងទៅហើយឥឡូវហ្នឹងគាត់កំពុងតែស្អប់យើងកំពុងតែទាស់ចិត្តមកយើងមានន័យថាគាត់នឹងកំពុងតែសាងកម្មពីវេរាថ្មីជាមួយយើងទៀតទៅហើយយើងក៏បានជាប់ចម្ពាក់កម្មចាស់ជាមួយគាត់ចឹងទៅបានមកជួបគ្នាហើយលំបាកចឹងអញ្ចឹងយើងពិចារណានេះពិចារណាតំណែងតំណងកម្មយើងក៏មានកម្មគាត់នឹងក៏មានកម្មដែរតែគូអណិតគាត់ទៅវិញទេអញ្ចឹងបានមានរឿងបរោះម្នាក់ដែលគាត់កើសម្លាប់ពពែហ្នឹងពពែហ្នឹងសើចផងយំផងហើយបរោះហ្នឹងសួរថាម៉េចគេយកទៅសម្លាប់ហើយបែរនឹងឯងសើចផងយំផងអញ្ចឹងពេលហ្នឹងគេចេះនិយាយភាសាមនុស្សគេបកស្រាយថាដែលខ្ញុំសើចនោះគឺខ្ញុំសប្បាយចិត្តហើយជីវិតហ្នឹងខ្ញុំត្រូវគេសម្លាប់ខ្ញុំស្លាប់ហើយជាតិហ្នឹងអត់កម្មពីហ្នឹងហើយហ្នឹងនឹងរួចខ្លួនហើយខ្ញុំអស់កម្មហើយជាតិហ្នឹងស្លាប់ទៅកើតភពថ្មីហើយសប្បាយចិត្តហេតុជាម៉េចបានជាអ្នកឯងយំថាខ្ញុំហ្នឹងអណិតអ្នកឯងតាមស្ដាយចំពោះអ្នកឯងអំពើកម្មអ្នកឯងហ្នឹងអ្នកឯងកំពុងតែសាងកម្មអាក្រក់ថ្មីរបស់អ្នកឯងមិនជាសក្តីទុករបស់អ្នកឯងអញ្ចឹងយើងគិតដោយចំណុចវិជ្ជមានគិតដោយចំណុចល្អទាំងយើងទាំងអ្នកដតីហ្នឹងសុទ្ធតែមានកម្មរៀងរៀងខ្លួនហ្នឹងហើយអញ្ចឹងការស្អប់ការឆ្លោះការចងគំនុំពីវេរាដាក់គ្នាទៅវិញទៅមកហ្នឹងគឺជាការសាងកម្មរៀងរៀងខ្លួនទៅវិញទៅមកអញ្ចឹងមិនគួរណាសាងកម្មថ្មីទេហើយយើងកំពុងតែស្អប់គេហ្នឹងក៏កំពុងតែសាងកម្មថ្មីគេកំពុងតែស្អប់យើងហ្នឹងក៏គេកំពុងតែសាងកម្មថ្មីអញ្ចឹងកម្មហ្នឹងតើពេលណាបានបញ្ចប់បើនៅតែឆ្លោះគ្នាមិនឈប់អញ្ចឹង
ស្អប់គ្នាទៅវិញទៅមកអញ្ចឹងតែពេលណាបានបញ្ចប់នៅកម្មហ្នឹងអញ្ចឹងសត្វលោកវាមានចំណងកម្មរបស់គ្នាអញ្ចឹងជាមួយនឹងឧបុកនឹងកូននឹងអីទាំងអស់ហ្នឹងរស់នៅជាមួយគ្នាហ្នឹងការរស់នៅបានប្រសពគ្នាជាប្តីប្រពន្ធជាកូនចៅជាពុកជាម្ដាយជាមួយគ្នាអីហ្នឹងគឺសុទ្ធតែមានចំណងកម្មទាំងល្អផងទាំងមិនល្អផងមកជាមួយគ្នាហើយហើយបើសិនជាយើងបានសមកម្មថ្មីហ្នឹងយើងថាកម្មបច្ចុប្បន្នហ្នឹងកម្មអតីតហ្នឹងយើងសាងមកជាមួយគាត់ហើយគាត់ធ្វើមិនល្អដាក់យើងចាស់ឧទាហរណ៍ពុកម្ដាយធ្វើបាបពុកម្ដាយលះបង់យើងចោលណាយើងស្អប់គាត់យើងមិនពេញចិត្តរបស់គាត់យើងអត់គិតថាកម្មយើងពីមុនមកបោះបង់គេចោលដែរដោយអំណាចនៃលោភៈដោយអំណាចនៃតណ្ហារបស់ខ្លួនបោះបង់គេចោលដែរឥឡូវហ្នឹងវាប៉ុណ្ណឹងកូនខ្លះកើតមកហ្នឹងមិនដែលឃើញពុកម្ដាយម្ដងផងហ្នឹងអាត្មាឃើញវីដេអូខ្លះកូនកំព្រាខ្លះទៅសាលារៀនឃើញម៉ែគេទៅទទួលកូនគេគ្នាដែលអត់ឪពុកម្ដាយនោះធ្វើមុខសពូនឃើញគ្រួសារគេទទួលលើកកូនគេអើយកូនមកពីសាលាម៉ាក់អីហៅម៉ាក់ហៅប៉ាខ្លួនឯងអត់នឹងចិត្តនឹងអត់ស្រួលហើយធ្វើម៉េចទៅបន្តខ្លួនឯងហេតុអីក៏កម្មខ្ញុំអញ្ចឹងហ្នឹងហើយធ្វើម៉េចបើហេតុបើយើងសាងមកអញ្ចឹងទៅធ្វើម៉េចអញ្ចឹងហើយពីវេរានៅក្នុងលោកហ្នឹងវាមានការឲ្យផលអញ្ចឹងក្នុងសង្សារវដ្តហ្នឹងអ្នកខ្លះកើតមកអត់ទាំងដើរឃើញមុខឪពុកម្ដាយយ៉ាងម៉េចផងហ្នឹងហើយហ្នឹងកម្មដែលត្រូវតាក់តែងមកអញ្ចឹងហើយជាងកាលហ្នឹងបានជួបឪពុកម្ដាយមែនប៉ុន្តែมันបានរស់នៅសំណុកសុខស្រួលមួយគ្នាទៅទៅជាគំនុំគុំគួនស្អប់ទាស់ជាមួយនឹងពួកគាត់អីទៅទៀតក៏មានជាងពីវេរាហ្នឹងក៏វាសាងបន្តទៅទៀតទៅចឹងម្នាក់ម្នាក់សិតតែមានភារៈរៀងខ្លួនគឺដោយសារកម្មនឹងឯងជាភារៈដ៏ធ្ងន់មកនឹងអញ្ចឹងពិចារណាកម្មនឹងពិចារណាថាម៉េចនេះព្រះអង្គសម្ដែងកម្មសកោមហិកម្មតាយេតោកម្មយោនិកម្មបន្ធុកម្មវិដិសារណោយ៉ាងកម្មងរិសាមិកលយានังវេបបកังវេតាសតិយេតោវិសាមិអាត្មាអញមានកម្មជារបស់ខ្លួនមានកម្មជាមរតកណាណាកម្មមសកោមហិហ្នឹងគឺមានកម្មជារបស់ខ្លួនអញ្ចឹងម្នាក់ម្នាក់សិមានកម្មរៀងរៀងខ្លួនមកគ្រប់គ្នាគ្មានណាអត់កម្មមកទេបើអត់កម្មនឹងគ្មានទៅកើតមកជាតិនេះទេបរិណិពានទៅនិព្វានអស់ហើយអញ្ចឹងគឺវាតកតងទៅក្នុងការតកតងនឹងកម្មនឹងឯងនៃសត្វលោកម្នាក់ម្នាក់ធ្វើមកកម្មតាយាតោកម្មជាតាយាតាយាតនឹងជាមរតកជាមរតកអញ្ចឹងយើងដឹងហើយសម្រាប់ទទួលមរតកហ្នឹងវាសម្រាប់ទទួលទៅបីយើងមិនចង់ទទួលក៏វាទទួលដែរវាខុសគ្នាពីទ្រព្យសម្បត្តិក្នុងលោកពេលខ្លះម៉ែឪចែកយើងមានហើយយើងចង់ទទួលអាចបានប៉ិនកម្មដែលធ្វើហើយប្រាប់ថាទេខ្ញុំចង់ទទួលឯទ្រព្យហ្នឹងធ្វើបាបហើយទេខ្ញុំចង់ធ្លាក់នរកទេខ្ញុំចង់ទៅអបាយភូមិទេអត់ទេអត់ចង់ទៅ
មានយើងណាដែលមកហាមកម្មហ្នឹងពុទ្ធក៏ហាមបានដែរព្រះហនពុទ្ធស្ថិតនៅក្នុងអំណាចកម្មហ្នឹងដូចគ្នាណតិកម្មំសមំបលំកម្លាំងអ្វីស្មើដោយកម្លាំងកម្មអត់មានទេអញ្ចឹងគឺវាមានជាធម្មតាត្រូវតែទទួលមានទទួលបានទេកម្មបន្ធុកម្មយោនេះមានកម្មជាកំណើតអញ្ចឹងកម្មនឹងឯងជាអ្នកបង្កើតសัตว์លោកមកហើយបង្កើតមកហ្នឹងជាកំណើតបែបណាបែបណាអាស្រ័យលើកម្មជាអ្នកវិចិត្រមានតុបច្រើនទៅមានសុខច្រើនទៅឈឺច្រើនទៅបាទជីវភាពសូវអីទៅវាឈឺផ្លូវកាយនៅទៅទៀតឈឺនេះឈឺនោះចេះចប់ណែមានកម្មជាផៅពងគឺវាផ្ដាល់ឲ្យណាផៅពងហ្នឹងវាជាដូចជាញាតដូចជាសន្តានរបស់យើងនឹងវាជាប់មករហូតហ្នឹងហើយឪពុកម្ដាយអាចបោះបង់កូនចោលតែកម្មអត់បោះបង់យើងចោលទេប្តីប្រពន្ធក៏អាចបោះបង់គ្នាចោលកូនក៏អាចបោះបង់ម្ដាយម្ដាយក៏អាចបោះបង់កូនចោលតែកម្មអត់ដែលបោះបង់នរណាម្នាក់ចោលទេតែធ្វើឲ្យនឹងទៅតាមបុគ្គលនឹងជានិច្ចជាប់ជាផៅពងជានិច្ចមានកម្មជាទីរលឹកកម្មបដិសារណាអញ្ចឹងកម្មហ្នឹងឯងវាមកជួយដាស់ជួយរលឹកជួយក្រានយើងជានិច្ចកាលហើយបើសិននិស្សិតណាធ្វើកម្មណាទាំងល្អក្តីកល្យាណនឹងវាល្អក្តីបាបកម្មវាអាក្រក់ក្តីកម្មហ្នឹងឯងយើងនឹងឯងជាអ្នកទទួលនូវផលនៃកម្មហ្នឹងដូច្នេះយើងពិចារណាទាំងអស់សត្វលោកទាំងអស់ហ្នឹងសុទ្ធតែមានកម្មជារបស់ខ្លួនមានកម្មជាមរតករៀងរៀងខ្លួនដូច្នេះគណៈចិត្តដែលស្អប់អ្នកដតីកន្លែងនេះពេលដែលយើងស្អប់អ្នកដតីគឺយើងកំពុងតែសាងអំពើអាក្រក់សាងនៅបាបកម្មសាងនៅពេលវេរាអញ្ចឹងក៏ចិត្តហ្នឹងនៅឃើញរបៀបនេះក៏ចិត្តហ្នឹងធូរស្រាលហើយបន្ថយអាការស្អប់ការខឹងការក្រោធអីទាំងអស់ហ្នឹងទៅហ្នឹងហើយហ្នឹងគឺហ្នឹងហើយហ្នឹងគឺតកតងចំណុចហ្នឹងមួយទៅខ្ញុំចារណានាសត្វមានកម្មជារបស់ខ្លួនគេក៏មានកម្មយើងក៏មានកម្ម